កម្ពុជាជាប្រទេសដែលបានបង្កើតសន្តិភាពពិភពលោកចំនួន3ដងតាមរយៈភាពដ៏ឆ្លាតវៃនិងការតស៊ូរបស់ថ្នាក់ដឹកនាំនិងភាពសាមគ្គីរបស់ប្រជាជនកម្ពុជាសូមជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិទាំងអស់គ្នាតើបងប្អូនបានដឹងទេថាកម្ពុជាដែលជាប្រទេសដ៏តូចមួយនៅក្នុងអាស៊ីអាគ្នេយ៍បានក្លាយជាស្នូលនៃសន្តិភាពពិភពលោកមិនតិចជាង3ដងមកនោះទេតាមរយៈភាពឆ្លាតវៃនិងការតស៊ូរបស់ថ្នាក់ដឹកនាំដ៏អស្ចារ្យរបស់កម្ពុជាបានរារាំងសង្គ្រាមសកលនិងបាននាំមកនូវស្ថិរភាពដល់មនុស្សជាតិកុំឲ្យខាតពេលវេលាយូរសូមពុកម៉ែបងប្អូនទាំងអស់គ្នាតាមដាននៅអត្ថបទរំអិតពីស្ថានភាពជាក់ស្ដែងដែលបងប្អូនគួរតែស្វែងយល់ដើម្បីឲ្យបងប្អូនកាន់តែច្បាស់ទៀតនោះអំពីទូនាទីដ៏ធំធេងរបស់ប្រទេសកម្ពុជាយើងដែលធ្វើឲ្យបងប្អូនកាន់តែមានមោទនភាពជាកូនខ្មែរចឹងកុំឲ្យខាតពេលវេលាយូរយើងទៅតាមដានទាំងអស់គ្នាកម្ពុជាជាប្រទេសដ៏តូចមួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ប៉ុន្តែបានដើរតួនាទីដ៏សំខាន់ក្នុងការរួមចំណែកដល់សុខសន្តិភាពពិភពលោកមិនតិចជាង3លើកឡើយតាមរយៈការដឹកនាំដ៏ឆ្លាតវៃនិងភាពអត់ធ្មត់របស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានិងថ្នាក់ដឹកនាំក្នុងជួររដ្ឋាភិបាលព្រមទាំងប្រជាជនកម្ពុជាដែលមានភាពអត់ធ្មត់និងមានភាពសាមគ្គីគ្នាកម្ពុជាបានក្លាយជាគំរូនៃការដោះស្រាយបញ្ហាចំនួនដោយសន្តិវិធីដោយមិនត្រឹមតែនាំមកនូវស្ថិរភាពសម្រាប់ប្រទេសខ្លួនឯងនោះទេប៉ុន្តែថែមទាំងជួយដល់កុំឲ្យមានចំនួនតូចផ្ទុះឡើងជាសង្គ្រាមសកលយើងសូមលើកយកនៅព្រឹត្តិការណ៍សំខាន់ចំនួន3ដោយរាប់ថយក្រោយពីឆ្នាំ2025ឆ្នាំ1991និងឆ្នាំ1979ទី1បង្កើតសន្តិភាពពិភពលោកនៅឆ្នាំ2025នេះតាមរយៈការដោះស្រាយបញ្ហាចំនួនព្រំដែនជាមួយនឹងសៀមនៅឆ្នាំ2025កម្ពុជាបានប្រឈមមុខនឹងចំនួនព្រំដែនដ៏តានតឹងជាមួយនឹងប្រទេសសៀមដែលចាប់ផ្ដើមពីខែឧសភានិងឈានដល់ការប៉ះទង្គិចដោយអាវុធយ៉ាងខ្លាំងក្លានៅថ្ងៃទី24ដល់28កក្កដាឆ្នាំ2025កន្លងទៅថ្មីនេះចំនួននេះបានផ្ទុះឡើងពីបញ្ហាទឹកដីប្រវត្តិសាស្ត្រនិងការប៉ះទង្គិចគ្នាតូចនៅតាមព្រំដែនដែលបានសម្លាប់មនុស្សជាច្រើននិងបង្កឲ្យមានការផ្លាស់ប្ដូរទីលំនៅរបស់ប្រជាពលរដ្ឋរាប់ពាន់រាប់ម៉ឺននាក់ដែលជាជនភៀសសិទ្ធិពីតំបន់ចំនួននិងពីតំបន់ដែលមានបញ្ហាកើតឡើងនោះអញ្ចឹងសួរថាបងប្អូនតើយើងគួរតែឲ្យមានសង្គ្រាមកើតឡើងទេអញ្ចឹងមានតែភាពអត់ធ្មត់ដែលភាគីសៀមបានបាញ់គ្រាប់រ៉ុកែតនិងអាវុធធុនធ្ងន់ជាច្រើនចូលទឹកដីកម្ពុជាខណៈដែលកងទ័ពកម្ពុជាបានឈរការពារដោយភាពក្លាហានអង់អាចដើម្បីកុំឲ្យសត្រូវឈានជើងចូលបានសង្គ្រាម5ថ្ងៃនោះមិនមែនតែជាចំនួនធម្មតាទេព្រោះវាអាចនឹងពង្រីកទៅជាសង្គ្រាមតំបន់ឬសង្គ្រាមសកលដោយសារតែទីតាំងភូមិសាស្ត្ររបស់ប្រទេសកម្ពុជាជាចំណុចយុទ្ធសាស្ត្រដ៏សំខាន់ក្នុងការទប់ទល់ឥទ្ធិពលរបស់មហាអំណាចដូចជាចិនអាមេរិកឥណ្ឌារុស្ស៊ីបារាំងអង់គ្លេសអាល្លឺម៉ង់និងអូស្ត្រាលីបើសង្គ្រាមនេះអូសបន្លាយពេលវែងឬពង្រីកកាន់តែធំទំហំកាន់តែខ្លាំងឡើងវានឹងប៉ះពាល់ទៅដល់ស្ថិរភាពនៅអាស៊ីអាគ្នេយ៍មជ្ឈមបូព៌ានិងអឺរ៉ុបឧទាហរណ៍ភាគីទាំងពីរអាចស្វែងរកការគ្រប់គ្រងពីមហាអំណាចដែលខ្លួនបានពឹងពាក់ដោយដែលនាំឲ្យមានការប្រឈមមុខដាក់គ្នាក្នុងសង្គ្រាមសមុទ្រចិនខាងត្បូងសង្គ្រាមតៃវ៉ាន់សង្គ្រាមកូរ៉េសង្គ្រាម NATO និងអ៊ីស្រាអែលប៉ាឡេស្ទីនជាដើមទោះជាយ៉ាងណាការដឹកនាំដ៏ប្រុងប្រយ័ត្នរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីកម្ពុជាបានចរចាដោយសន្តិវិធីដោយមានការសម្របសម្រួលពីម៉ាឡេស៊ីចិននិងអាមេរិកជាដើមជាលទ្ធផលគឺមានកិច្ចព្រមព្រៀងបទឆបាញ់ភ្លាមនៅថ្ងៃទី28ខែកក្កដាឆ្នាំ2025និងកិច្ចព្រមព្រៀងសន្តិភាពនៅកូឡាឡាំពូនៅថ្ងៃទី26ខែតុលាឆ្នាំ2025នេះតាមវត្តមានប្រធានាធិបតីលោកដូណាល់ត្រាំដែលនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានបានជួយបញ្ចប់ជម្លោះមិនត្រឹមតែសម្រាប់កម្ពុជានិងសៀមប៉ុណ្ណោះទេប៉ុន្តែគឺជាសន្តិភាពសម្រាប់ពិភពលោកទាំងមូលដោយបានការពារកុំឲ្យមានវិបត្តិកាន់តែរីកខ្លាំងឡើងបើគ្មានភាពអត់ធ្មត់ទេសង្គ្រាមនឹងក្លាយជាសង្គ្រាមដ៏ធំបំផុតនៅក្នុងប្រវត្តិសាស្ត្រមួយដែរហើយចំណុចទី2ការបង្កើតសន្តិភាពពិភពលោកនៅក្នុងឆ្នាំ1991ដែលស្ថិតនៅក្នុងសង្គ្រាមត្រជាក់នៅក្នុងឆ្នាំ1947ដល់ឆ្នាំ1991គឺជាការប្រឈមមុខគ្នារវាងលទ្ធិកុម្មុយនីសសហភាពសូវៀតនិងចិននិងលទ្ធិសេរីនិយមអាមេរិកបារាំងអង់គ្លេសដែលបានប្រែក្លាយឥណ្ឌូចិនជាសមរភូមិសង្គ្រាម
នៅកម្ពុជាសង្គ្រាមនេះបានផ្ទុះឡើងតាំងពីទសវត្សរ៍ឆ្នាំ1960ដោយមានមហាអំណាចប្រើប្រាស់កម្ពុជាគឺជាទីលានប្រយុទ្ធតាមរយៈការផ្ដល់អាវុធនិងការគ្រប់គ្រងនយោបាយបន្ទាប់ពីការដួលរលំនៃរបបខ្មែរក្រហមឆ្នាំ1979សង្គ្រាមនៅតែបន្តរវាងកម្ពុជាបែកចែកជា4ឬរដ្ឋាភិបាលខ្មែរក្រហមរណសិរ្សនុនិង KPNLS ដែលធ្វើឲ្យប្រទេសជាប់ពាំងនៅក្នុងភ្លើងសង្គ្រាមដោយការខិតខំរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីដែលជាប្រធានរដ្ឋសភាបច្ចុប្បន្នមេដឹកនាំដ៏ខ្លាំងក្លាបំផុតនៅក្នុងចំណោមភាគីទាំងនោះកម្ពុជាបានចរចាជាមួយភាគីពាក់ព័ន្ធរហូតមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991កិច្ចព្រមព្រៀងនេះដែលមានការចូលរួមពី19ប្រទេសនិងអង្គការសហប្រជាជាតិ UN បានបញ្ចុះសង្គ្រាមត្រជាក់នៅឥណ្ឌូចិនទាំងស្រុងដោយរៀបចំកងកម្លាំងរក្សាសន្តិសុខសន្តិភាព UN គឺ UNTA ដើម្បីត្រួតពិនិត្យនិងធ្វើការបោះឆ្នោតនៅសេរីនៅឆ្នាំ1993វាមិនត្រឹមតែបញ្ចុះសង្គ្រាមរវាងខ្មែរនិងខ្មែរប៉ុណ្ណោះទេទោះជាបីខ្មែរក្រហមខ្លះនៅតែបន្តរហូតដល់ឆ្នាំ1998ដែលសម្ដេចបានបញ្ចប់ទាំងស្រុងតាមរយៈនយោបាយឈ្នះប៉ុន្តែថែមទាំងគឺជាគំរូសម្រាប់ការដោះស្រាយចំនួនក្រោយពីសង្គ្រាមត្រជាក់ទូទាំងសកលលោកបើគ្មានកិច្ចព្រមព្រៀងនេះទេសង្គ្រាមនឹងអាចរីករាលដាលដល់តំបន់ដទៃដែលឲ្យប៉ះពាល់ដល់សន្តិភាពសកលផងដែរទី3ការបង្កើតសន្តិភាពពិភពលោកនៅក្នុងឆ្នាំ1974ក្នុងសង្គ្រាមលទ្ធិកុម្មុយនីសនិងសេរីនិយមតាំងពីទសវត្សរ៍ឆ្នាំ1970ឥណ្ឌូចិនបានប្រែក្លាយជាសមរភូមិសង្គ្រាមរវាងលទ្ធិកុម្មុយនីសសូវៀតចិនវៀតណាមខាងជើងនិងលទ្ធិសេរីអាមេរិកបារាំងអង់គ្លេសនៅកម្ពុជាពីរបបសាធារណរដ្ឋលន់នល់ឆ្នាំ1970ដល់ឆ្នាំ1975ដែលគ្រប់គ្រងដោយអាមេរិកបានទម្លាក់គ្រាប់បែករាប់លានតោននិងបានផ្ដល់អាវុធឲ្យខ្មែរសម្រាប់ខ្មែរពួកខ្មែរក្រហមកុម្មុយនីសបានឈ្នះនៅឆ្នាំ1975ប៉ុន្តែបន្តសង្គ្រាមផ្ទៃក្នុងរវាងកុម្មុយនីសចិនខ្មែរក្រហមនិងកុម្មុយនីសសូវៀតវៀតណាមដែលបណ្ដាលឲ្យមនុស្សជាង3លាននាក់បានស្លាប់ដោយសារប្រល័យពូជសាសន៍ដើម្បីបញ្ចប់ភាពវឹកវរសម្ដេចតេជោហ៊ុនសែនបានរត់ទៅពងវៀតណាមនៅក្នុងឆ្នាំ1977និងបង្កើតរណសិរ្សសង្គ្រោះជាតិកម្ពុជាពីធ្នូឆ្នាំ1978ដើម្បីរំដោះប្រទេសពីខ្មែរក្រហមនៅថ្ងៃទី7មករាឆ្នាំ1979កងទ័ពវៀតណាមនិងកងទ័ពកម្ពុជាបានរំដោះភ្នំពេញបង្កើតសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាស្នូលនេះមិនត្រឹមតែជួយសង្គ្រោះជីវិតខ្មែររាប់ពាន់លាននាក់ពីការស្លាប់ដោយអត់ឃ្លាននិងការសម្លាប់បង្គាប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានបញ្ចប់សង្គ្រាមឥណ្ឌូចិននិងឥទ្ធិពលកុម្មុយនីសសេរីនៅអាស៊ីដែលបានពង្រីកដល់ពិភពលោកបើបន្តរបបខ្មែរក្រហមខ្មែរអាចនឹងស្លាប់គ្មានសល់ហើយសង្គ្រាមអាចនឹងពង្រីកដល់តំបន់ដទៃបង្កវិបត្តិសកលដូច្នេះឆ្នាំ1979គឺជាចំណុចបត់នៃសន្តិភាពមិនត្រឹមតែសម្រាប់កម្ពុជាប៉ុន្តែគឺជាសម្រាប់អាស៊ីអាគ្នេយ៍និងពិភពលោកទាំងមូលផងដែរទាំងនេះគឺជាការរួមចំណែកដ៏ធំធេងរបស់កម្ពុជាតាមរយៈការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចថាបតីនាយករដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំនៅក្នុងជួររដ្ឋាភិបាលព្រមទាំងប្រជាពលរដ្ឋកម្ពុជាដែលមានភាពអត់ធ្មត់និងមានភាពសាមគ្គីគ្នាដែលបានបង្កើតសន្តិភាពមិនត្រឹមតែសម្រាប់ប្រទេសជាតិរបស់យើងប៉ុណ្ណោះទេប៉ុន្តែសម្រាប់ពិភពលោកទាំងមូលផងដែរសូមអំពាវនាវបងប្អូនប្រជាពលរដ្ឋខ្មែរបន្តការជឿជាក់ទៅលើរដ្ឋាភិបាលដើម្បីប្រទេសជាតិរបស់យើងមានការរីកចម្រើននិងឈ្នះអស់សត្រូវឈ្លានពានដោយទាំងនេះគឺជាមរតកដ៏អស្ចារ្យសម្រាប់កម្ពុជាដែលបានបន្សល់ទុកនូវសន្តិភាពមិនត្រឹមតែសម្រាប់កូនចៅយើងមិនសម្រាប់ពិភពលោកទាំងមូលទៀតផងសូមគោរពអរគុណបងប្អូនដែលបានចំណាយពេលតាមដានបើសិនជាពេញចិត្តសូមជួយចុច Subscribe Like និងចែករំលែកនៅវីដេអូនិងអត្ថបទនេះទៀតផងដើម្បីជាការលើកទឹកចិត្តនិងទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតសូមជួបគ្នានៅវីដេអូក្រោយៗទៀតពីខ្ញុំ RNN News